Hello everyone, welcome back to the difference between verb phrase and phrasal verb. And today I'm going to tell you about all these in more details. Now let's start with overview and key difference. The key difference between verb phrase and phrasal verb is that the verb phrase refers to a verb that has more than one word, while the phrasal verb refers to a verb followed by a preposition or an adverb. But so todayអ្នកនរគ្នាថ្ងៃនេះសូមស្វាគមន៍អ្នកបានត្រឡប់មកកាន់ចំណុចនិយាយអំពីភាពខុសប្លែកគ្នារវាង verb phrase និង phrasal verb វិញហើយនៅថ្ងៃនេះខ្ញុំនឹងនិយាយប្រាប់អ្នកនរគ្នាអំពីបញ្ហាទាំងអស់នេះដោយលម្អិតឥឡូវនេះតោះយើងនៅគ្នាចាប់ផ្ដើមជាមួយនឹងទស្សនៈក៏ដូចជាចំណុចខុសប្លែកគ្នាសំខាន់ចំណុចខុសប្លែកគ្នាសំខាន់រវាង verb phrase ហើយនិង phrasal verb នោះគឺថា verb phrase និយាយសំដៅទៅរកកិរិយាសព្ទដែលមានចំនួនលើសពីមួយពាក្យឬក៏មួយម៉ាត់ចំណែកឯ phrasal verb វិញនិយាយសំដៅទៅរកកិរិយាសព្ទទាំងឡាយណាដែលទទួលយកធ្នាក់ឬក៏ទទួលយក adverb នៅពីក្រោយវា Both verb phrase and phrasal verb contain a main verb and verb that support it. Verb phrases contain auxiliary verb and modal verb in addition to the main verb, while phrasal verbs contain preposition or adverb. ទាំង verb phrase ទាំង phrasal verb សុទ្ធតែមាន main verb ហើយនឹងពាក្យជាច្រើនទៀតដែលគ្រប់គ្រងដល់វា Verb phrase វាមាន auxiliary verb និងមាន modal verb ដើម្បីបន្ថែមពីលើ main verb ចំណែកឯ phrasal verb វិញគឺមានតែធ្នាក់និងមានតែ adverb នៅពីក្រោយវាតែប៉ុណ្ណោះ Okay, now we come to what is a verb phrase. A verb phrase contains the main verb and some more helping verb that can indicate tense, mood, or persons. In short, a verb phrase is a verb that contains more than one word. You can make a note, auxiliary verb, and modal verb in a verb phrase in addition to the main verb. Now let's look at the auxiliary verb. Auxiliary verb is a verb used to form tense, mood, and voice, etc. of other verb. Okay, ឥឡូវនេះយើងមកដល់ចំណុចមួយដែលគេសួរថាតើ verb phrase គឺជាអ្វី verb phrase វាមាន main verb ហើយនឹងមានពាក្យជំនួយឬកិរិយាសព្ទជំនួយមួយចំនួនទៀតដែលអាចចង្អុលបង្ហាញប្រាប់អំពី tense ចង្អុលបង្ហាញប្រាប់អំពី mood ឬក៏ចង្អុលបង្ហាញប្រាប់អំពីមនុស្សនិយាយឲ្យខ្លី verb phrase គឺជាកិរិយាសព្ទមួយដែលមានចំនួនលើសពីមួយពាក្យឬមួយម៉ាត់លោកអ្នកអាចធ្វើការកត់សម្គាល់ទៅលើ auxiliary verb ឬ modal verb នៅក្នុង verb phrase ដើម្បីបន្ថែមទៅលើ main verb របស់វាបានឥឡូវនេះយើងនាំគ្នាកលេចមើលទៅលើ auxiliary verb វិញម្ដង auxiliary verb គឺជាកិរិយាសព្ទមួយដែលត្រូវបានគេប្រើដើម្បីបង្កើតកាលបង្កើតអារម្មណ៍និងបង្កើត voice លក្ខរបស់កិរិយាសព្ទដទៃទៀតចឹង thân ប្រែថាកាលណា mood ប្រែថាអារម្មណ៍រីឯពាក្យ voice យើងប្រែថាវិជ្ជកៈដោយសារតែនៅក្នុងនោះវាអាចចែកចេញជាកតុវិជ្ជកៈនិងកម្មវិជ្ជកៈលក្ខរបស់កិរិយាសព្ទដទៃទៀត For example the verbs to be are am is was were the verb have has had the verb do does and did See High School English Grammar and Comprehension written by Brandon Martin on page 149. Okay, now we come to the modal verb. A modal verb is a verb used with another verb to express possibility, permission, and obligation, etc. Example, may, can, could, will, would, should, and must, etc. are all modal verbs. ឧទាហរណ៍ដូចជាកិរិយាសព្ទ to be មាន are am is for were កិរិយាសព្ទ have មាន have has had កិរិយាសព្ទ do មាន do does didលោកអ្នកអាចទៅ check មើលនៅក្នុងសៀវភៅ High School English Grammar and Comprehension ដែលនិពន្ធដោយ Brandon ហើយនិង Martin នៅលើទំព័រទី149បានហ្នឹងហើយឥឡូវយើងក៏លេខមកមើល modal verb វិញម្ដង modal verb គឺជាកិរិយាសព្ទមួយដែលគេប្រើជាមួយនឹងកិរិយាសព្ទដទៃទៀតដើម្បីបញ្ជាក់អំពីលទ្ធភាពបញ្ជាក់អំពីការអនុញ្ញាតនិងបញ្ជាក់ពីកាតព្វកិច្ចលក្ខឧទាហរណ៍ដូចជាកិរិយាសព្ទ may can could will would should ហើយនិងកិរិយាសព្ទ must លក្ខគឺសុទ្ធសឹងតែជាកិរិយាសព្ទ modal See Oxford Advanced Loader Dictionary, New Edition, 1992, on page 797. Let's look at the following example of verb phrases. បាទចំពោះចំណុចកន្លែងនេះគឺលោកអ្នកអាចទៅមើលបាននៅក្នុងសៀវភៅវចនានុក្រម Oxford Advanced Learner Dictionary ដែលបោះពុម្ពថ្មីនៅឆ្នាំ1992ណានៅលើទំព័រទី797តោះឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាបាទសូមអញ្ជើញអូខេឥឡូវនេះយើងឈានចូលមកដល់ការវិភាគក៏ដូចជាការវែកញែកប្រយោគដើម្បីឲ្យបានយល់កាន់តែស៊ីជម្រៅស្ដីពីអ្វីដែលហៅថា verb phrase អញ្ចឹងឥឡូវកុំឲ្យខាត់ប្រយោគតោះយើងចាប់ផ្ដើមប្រយោគទី1គេដាក់ថា Mary can dance beautifully Mary អាចរាំបានយ៉ាងស្អាតអញ្ចឹងយើងមើលប្រធានរបស់ប្រយោគនេះគឺពាក្យថា Mary បន្ទាប់មក final verb របស់វាគឺពាក្យថា can អញ្ចឹង can កន្លែងនេះដើរតួជា intransitive verb ដែលសារវាជាកិរិយាសព្ទពិសេសណាព្រោះឲ្យជួប bear អញ្ចឹងមានន័យថា done bear មាន verb ដើរតួជា non final verbរួចទៅ entrain ដោយសារអីជួបជាមួយនឹង adverb of manner កិរិយាសព្ទពិសេសប្រាប់លក្ខណៈអញ្ចឹង adverb មានតួនាទីបំពេញទៅឲ្យ verb dance ណាអានេះគេហៅថា post modifier
tai vì mình ai bằng bên I can man tiếp tục can chỉ cái gì sắp sẽ chẳng nhom chlo bên trang mùi mùi à hào đã là bây giờ bằng ôn vô cái sẽ bắt thà verb phrase cứ chỉ vậy ta chẳng được không ví dụ ní verb phrase cứ can dance miền đây thay cái vô cái gì sắp sẽ một bộ chúng mình nâng bare infinitive verb này nè vì pro ấy bị can giờ mình ai prao vì tại mình ai bàn tê nè việc trao tài vô can một prao chúng mình nâng bare infinitive verb đam bây mình sẽ ông pi lạc tập hiệp trong cả thưa với mũi bàn nè ok àแล้วមកប្រយោគទី2គេដាក់ថា My father is coming to Bangkok next week ឪពុករបស់ខ្ញុំនឹងមកកាន់ទីក្រុងបាងកកនៅសប្តាហ៍ក្រោយអញ្ចឹងប្រធានរបស់ប្រយោគនេះគឺ my father ណា subject ហើយ final verb គឺពាក្យថា is រួចទៅដើរតួជា intern ដោយសារអី is នឹងជាកិរិយាសព្ទពិសេសគេយកមកបូកជាមួយនឹង present participle ដើម្បីបង្កើតកាលកំពុងបន្តអញ្ចឹង present part ដើរតួចំណាន final verb រួចទៅវា intern ទៀតដោយសារអីដោយសារជួបជាមួយនឹង prepo ហើយđây bạn đang thật thu cho prepo ពីព្រោះ thu ជួបជាមួយនឹង noun អញ្ចឹងចាប់ពី prepo មកដល់ក្រោយកន្លែងនេះណាត្រឹម Bangkok នេះគេហៅថា prepositional phrase រីឯអ្នកនៅក្រៅ prepo គេហៅថា prepositional object អញ្ចឹងដឹកមុខដល់ prepo prepositional phrase មានតួនាទីបំពេញទៅឲ្យ verb coming អត់អាចបំពេញឲ្យ is បានទេណាព្រោះ is ជាកិរិយាសព្ទពិសេសអញ្ចឹងអ្នកដែលបំពេញទៅឲ្យ verb បានមានតែ adverb ដោយសារវា phrase គេហៅថា adverb phrase adverb phrase or place ណាបើមិនជឿយើងអាចយក verb មកសួរបានចំណែកឯពាក្យ next week នេះគឺយើងចាប់ទាំងដល់តែម្ដងទៅយើងអាចហៅថា adverbial phrase of time ណាយើងដាក់អញ្ចឹងតែម្ដងទៅបងប្អូនកុំឲ្យពិបាកអញ្ចឹងវាមានតួនាទីបំពេញទៅឲ្យ coming ដូចគ្នាណាហើយអ្វីដែលយើងចង់បាននោះគឺ verb phrase អញ្ចឹង verb phrase កន្លែងណា verb phrase គឺសំដៅទៅលើពាក្យថា is coming នេះណាតើតែមាន is បូកជាមួយនឹង present part is ជា verb to be ណាជាផ្នែកមួយរបស់ verb to be គេយក is មកបូកជាមួយនឹង present part ដើម្បីបង្កើតបានជាការកំពុងបន្តដូច្នេះអានឹងហើយគេឲ្យឈ្មោះថា verb phrase ឥឡូវយើងចូលដល់ប្រយោគទី3គេដាក់ថា they must have gone home ពួកគេប្រកាសជាបានទៅផ្ទះអញ្ចឹង must បូកជាមួយនឹង have បូកជាមួយនឹង verb ទី3គេហៅថា perfect infinitive must នេះប្រែថាប្រកាសជាបានគឺគេប្រើវាដើម្បីបញ្ជាក់អំពីការប៉ាន់ស្មានណាអញ្ចឹងប្រធានរបស់វាគឺពាក្យថា they final verb គឺពាក្យថា must រួចទៅ train អត់យើងថា in train ដោយសារវាជា modal verbចឹងខ្ញុំចង់បញ្ជាក់បន្តិច modal verb គឺជាកិរិយាសព្ទមួយក្រុមតូចដែលគេយកវាមកប្រើជាមួយនឹងកិរិយាសព្ទដទៃទៀតដើម្បីផ្លាស់ប្ដូរអត្ថន័យអញ្ចឹងចំណែក have វិញដើរតួជា non final verb ព្រោះអីវាជា bear រួចទៅវា in train ដែរដោយសារវា auxiliary គេយកវាមកបូកជាមួយនឹង gone ដើម្បីបង្កើត perfect អាហ្នឹងគេហៅថា perfect infinitive មានន័យថាយក must ទៅបូកជាមួយនឹង perfect infinitive គឺត្រូវបានគេប្រើដើម្បីបញ្ជាក់អំពីការប៉ាន់ស្មានចំណែក gone ដើរតួជា non final verb ដែរបាទចឹងកន្លែងនេះដើរតួជា intransitive verb ដោយសារអីវាជួបជាមួយនឹង home នេះកាលណាវាមកនៅពីក្រោយ verb ប្រាប់ចលនានេះវាខ្លាចជា adverb of place ចឹងវាមានតួនាទីបំពេញទៅឲ្យ gone ហើយអ្វីដែលយើងចង់បានគឺ verb phrase អញ្ចឹង verb phrase នៅកន្លែងណានេះគឺចាប់ពី must រហូតដល់ gone នេះអាហ្នឹងគេឲ្យឈ្មោះថា verb phrase រីឯប្រយោគចុងក្រោយ they will never go there alone ពួកគេនឹងមិនដើរទៅទីនោះម្នាក់ឯងឡើយចឹងយើងមើល subject របស់វាគឺពាក្យណា subject របស់វាគឺពាក្យថា they final verb គឺពាក្យថា will រួចទៅ in train ដោយសារអីវាជា auxiliary ព្រោះអីជួប there នេះដើរតួជា non final verb ណាគេយក will បូក go ដើម្បីបង្កើត future ហើយ go នឹងដើរតួជា in train ដោយសារអីវាជួបជាមួយនឹង there ជា adverb of place បាទ adverb of place ចឹង adverb មានតួនាទីបំពេញ adverb go ចំណែក alone យើងហៅថា adverb of manner កិរិយាសព្ទពិសេសប្រាប់លក្ខណៈណាចឹងក៏មានតួនាទីបំពេញទៅឲ្យ go ដែរចុះ never វិញវានៅចំកណ្ដាល will និង go នេះអាហ្នឹងគេឲ្យឈ្មោះថា adverb of frequency បាទកិរិយាសព្ទពិសេសប្រាប់ភាពញឹកញាប់អញ្ចឹងវាមានតួនាទីបំពេញទៅឲ្យ go ដែរប៉ុន្តែបងប្អូនត្រូវចំណាំណា verb phrase គឺយើងគិតតែ will ជាមួយនឹង go តែប៉ុណ្ណោះគេអត់បូកបញ្ចូលទាំងពាក្យ never ទេព្រោះអី never វាមិនមែនជាផ្នែកមួយរបស់ verb phrase ឡើយសង្ឃឹមថាបងប្អូនយល់ But note, a verb phrase can have up to 4 words. However, adverbs that appear right in the middle of a verb phrase are not part of a verb phrase. Look at the last example above. In that sentence, the word never is an adverb, but it's not a part of the verb phrase. Furthermore, the main verb usually appear at the end of the phrase. When a verb phrase contains both auxiliary verb and modal verb, the modal verb always comes before the auxiliary verb. បាទប៉ុន្តែសូមចំណាំផងដែរថា verb phrase អាចមានរហូតដល់4ពាក្យក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយ adverb ដែលកើតឡើងនៅចំកណ្ដាល verb phrase នោះមិនមែនជាផ្នែករបស់ verb phrase ទេចូលលោកអ្នកក៏លេខមើលឧទាហរណ៍ចុងក្រោយនៅខាងលើនៅក្នុងប្រយោគនោះពាក្យថា never គឺជា adverb ក៏ប៉ុន្តែវាមិនមែនជាផ្នែកនៃ verb phrase ឡើយ
លើពីនោះទៅទៀត main verb ជាធម្មតាគឺកើតឡើងនៅខាងចុង phrase នៅពេលដែល verb phrase មានទាំង auxiliary verb មានទាំង modal verb ជានិច្ចកាលគឺនៅពីមុខ auxiliary verb. Now we come to what is a phrasal verb. A phrasal verb is a verb that consists of a verb and another element. This other element that follow the main verb is typically a preposition or an adverb. This addition of the other element can also change the meaning of the verb. For example, the word count means to determine the total sums, but the addition of the preposition on make the phrasal verb count on, which means to rely on something or someone. Okay, ឥឡូវនេះយើងចូលមកដល់ចំណុចមួយដែលគេសួរថា what is a phrasal verb តើ phrasal verb គឺជាអ្វី phrasal verb គឺជាកិរិយាសព្ទមួយដែលមានកិរិយាសព្ទនិងមានធាតុមួយផ្សេងទៀតធាតុមួយផ្សេងទៀតនោះដែលនៅពីក្រោយ main verb តាមធម្មតាគឺមានធ្នាក់ឬក៏មាន adverb ការបន្ថែមធាតុផ្សេងនេះក៏អាចធ្វើឲ្យអត្ថន័យរបស់កិរិយាសព្ទមានការប្រែប្រួលផងដែរឧទាហរណ៍ដូចជាពាក្យថា count ដែលមានន័យស្មើនឹងកំណត់ចំនួនសរុបឬប្រែថារាប់ក៏ប៉ុន្តែការបន្ថែមធ្នាក់ on បង្កើតបានទៅជា phrasal verb មួយដែលយើងហៅថា count on មានន័យថាពឹងពាក់លើអ្វីមួយឬពឹងពាក់លើនរណាម្នាក់ A phrasal verb can be either transitive verb or intransitive verb. Transitive phrasal verb fall into two categories as separable phrasal verb and inseparable phrasal verb, owing to the position of their objects. In separable phrasal verb, the object can occur between the verb and preposition or adverb. Look at the examples. Phrasal verb អាចដើរតួជា transitive verb ក៏បានអាចដើរតួជា intransitive verb ក៏បានចំណែកឯ transitive phrasal verb វិញវាចែកចេញទៅជាពីរក្រុមដូចជាទី1គេហៅថា separable phrasal verb មានន័យថា phrasal verb ដែលអាចបំបែកគ្នាបានមានន័យថាយើងបំបែក verb នឹងពីរពោលឲ្យចេញពីគ្នាបានហើយមួយទៀតគឺ inseparable phrasal verb មានន័យថា phrasal verb ដែលមិនអាចបំបែក verb នឹងពីរពោលឲ្យដាច់ចេញពីគ្នាបានគឺវាអាស្រ័យទៅលើទីតាំងរបស់កម្មបត្តិរបស់វាតែប៉ុណ្ណោះនៅក្នុង separable phrasal verb មានន័យថានៅក្នុង phrasal verb ដែលអាចបំបែកគ្នាបានកម្មបត្តិគឺវាអាចកើតមានឡើងនៅចន្លោះកិរិយាសព្ទនិងពីរពោលឬក៏ adverb ចូលកលេចមើលឧទាហរណ៍បាទតោះអ្នកនរគ្នាឥឡូវនេះយើងឈានចូលមកដល់ការវិញ្ញាប្រយោគដែលមាន separable phrasal verb តោះឥឡូវយើងចាប់ផ្ដើមធ្វើការវិញ្ញាអ្នកនរគ្នាចេញទៅមើលប្រយោគទី1គេដាក់ថា take your shoe off John ចូលឯងដោះស្បែកជើងចេញទៅ John អញ្ចឹងប្រយោគនឹងប្រធានរបស់វាគឺពាក្យថា you ក៏ប៉ុន្តែពេលនិយាយគេមិនដាក់ទេណាប្រយោគបង្កប់ជានេះឯ take ដើរតួជា final verb ហើយដើរតួជា train ព្រោះអីវាជួបជាមួយនឹង noun phrase នេះអាចជាបូក noun បាន noun phrase អញ្ចឹងអានឹងដើរតួជា object របស់ take ចំណែកឯ off នេះយើងឲ្យឈ្មោះវាថា adverbial particle បាទ adverbial particle មានន័យថាកិរិយាសព្ទពិសេសខ្លាយមកពីធ្នាក់អញ្ចឹងមានតួនាទីបំពេញទៅឲ្យ take ចំណែកឯ John នេះយើងឲ្យឈ្មោះថា vocative case បាទនាមដែលគេប្រើជាឈ្មោះរបស់មនុស្សដែលនិយាយទៅរកអញ្ចឹងយើងមកមើលប្រយោគទី2សិនចាំយើងទៅចែកគ្នាប្រយោគនេះគេដាក់ថា take off your shoe John ប្រែដូចគ្នាប្រែថាចូលឯងដោះស្បែកជើងទៅ John ហើយប្រធានរបស់វាគឺពាក្យ you ដដែលបាទដូចខ្ញុំបានប្រាប់អញ្ចឹងគឺប្រយោគបញ្ជាប្រធានវាមានតែមួយនេះគឺពាក្យ you ក៏ប៉ុន្តែគេមិនដាក់ទេនៅពេលដែលនិយាយណាឥឡូវយើងមើល take off វាទៅជាអីវិញវានៅតែដើរតួជា final verb ដដែលបាទហើយដើរតួជា train ព្រោះអីវាជួបជាមួយនឹង your shoe អាហ្នឹងវាគឺជា noun phrase ដើរតួជា object របស់ take off តែម្ដងណាចំណែកឯ John ហ្នឹងគេឲ្យឈ្មោះថា vocative case ដដែលនាមដែលគេប្រើជាឈ្មោះរបស់មនុស្សដែលគេនិយាយទៅរកអញ្ចឹងខ្ញុំបញ្ជាក់ជូនមក plate សិនណាតាក់ទងទៅនឹង take your shoe off ហើយមួយទៀត take off your shoe អញ្ចឹងពាក្យថា take off នេះយើងប្រែមកថាដោះយើងមើលយើងពិចារណាឬក៏យើងធ្វើការត្រួតពិនិត្យទៅលើកម្មបត្តិបើកម្មបត្តិជា noun យើងអាចដាក់កណ្ដាលចេះក៏បានយើងអាចយកវាមកដាក់នៅក្រោមចេះក៏បានហើយ take off អាចនៅជាប់គ្នាចេះតែម្ដងក៏បានដែរមានន័យថាពាក្យ take off នេះគឺជា phrasal verb មួយយ៉ាងដែលយើងអាចធ្វើការបំបែកកិរិយាសព្ទឲ្យដាច់ឆ្ងាយចេញមកអំពីព្រីពោឬក៏ adverb បានណាក៏ប៉ុន្តែប្រសិនណាបើកម្មបត្តិជាសព្ទនាមវិញបងប្អូនយើងដាក់បានតែនៅកណ្ដាលទេយើងយកមកសរសេររបៀបអញ្ចឹងអត់បានទេណាឧទាហរណ៍ថាពាក្យ them take them off អញ្ចឹងយើងដាក់បានប៉ុន្តែយើងមិនអាចដាក់ថា take off them ទេដាក់អត់បានទេអានឹងគឺសភៅវេយ្យាករណ៍គេហាមគេមិនឲ្យយើងដាក់អញ្ចឹងទេហើយអ្វីដែលខ្ញុំចង់ឲ្យបងប្អូនយល់គឺគ្រាន់តែចង់ជម្រាបប្រាប់ឲ្យដឹងថាពាក្យថា take off នៅកន្លែងនេះគឺជា phrasal verb មួយយ៉ាងដែលគេឲ្យឈ្មោះថា separable phrasal verb ឥឡូវយើងមកមើលប្រយោគមួយទៀតណាគេដាក់ថា she locked the papers up in her desk នាងបានចាក់សោกระดาษស្នាមនៅក្នុងតុរបស់នាងអញ្ចឹងប្រធានរបស់ប្រយោគនេះគឺពាក្យថា she final verb គឺពាក្យថា lock រួចទៅដើរតួជា train ណាព្រោះអីវាជួបជាមួយនឹង noun phrase បាទ
chẳng noun phrase đào tua cho object bảo verb nè chấm này ai pi áp vinh vì admin các bạn tên chẳng việc khai luôn từ chữ adverbial particle đôi ở lơ đài nó cái hai thằng cái giờ sắp bị xét khai bảo phí nè vì miền tuần tí bằng bên nói lọc chấm này in chỉ prepo chấp được prepo được cái ao chúng ta prepositional phrase đi ai nè đây cái prepo cái ao chúng ta prepositional object nhưng mà chuyện nó noun phrase đào tua cho object prepo đặc biệt là prepo cái prepositional phrase chẳng prepositional phrase miền tuần tí bằng bên nói verb đài chẳng việc khai từ chữ adverb là sao vị trí phrase cái thằng adverb phrase of place và vị trí chấm nói bằng where chẳng dừng mưa nó có đôi ta lơ đấy mà bị lock up ra chạ sáo mà chẳng dừng ai về nhẹ bóng bài địa bàn nó lock hay đằng áp ai đặt ngay việc này là dừng dồn nó đã được đà đấy đòi mà crown với cứ dừng mưa she lock up the papers in her days prai đôi khi prai thanh niên chạ sao cả đa nam được nông tộc bọn niên sắp chỉ biết cứ bị là she bị thà lock up tầng o nè nè đào tu chỉ phải như vậy hay đào tu chỉ train với ví dụ cho mình nữa the paper chỉ non phải nè nè chẳng non phải đào tu chỉ object bảo verb chừng này in chỉ prepo từ đã chập prepo từ cái prepositional phrase nè nơi cái cứ prepositional object chẳng phải đào tu chỉ object đó prepo hai vị miền tu thì bọc bên này lock up tầng mô đẳng đó trong việc khai từ chỉ adverb để sao vị chỉ phrase cái là adverb phrase of place và cái để ra sắp bị set chỉ clear practically chẳng sự khâm đậm bằng ôn dồn bán đó nè bị thà lọc nặng áp bàn để thà lọc áp chẳng dừng ai bằng bài bàn anh đang việc thật được không cho có cái áo một thá separable phrasal verb